ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ព្រឹតក្រោយស្ដាប់ម៉ែរួយព្រមទេសនាជាលើកដំបូងពិតជាពិរោះណាស់ដល់ថ្នាក់គ្រប់គ្នាទុកចិត្តមិនជាប់ក៏ចូលខមមិនថាចាសសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021ទើបកន្លងផុតទៅថ្មីថ្មីនេះលោកជំទាវអុកញ៉ាស្រីណារួមហៅម៉ៃរួយបានសម្រេចចិត្តចូលរោងការតាមប្រពៃណីខ្មែរហើយជាមួយបរិសុខពស់សង្ហាម្នាក់មានឈ្មោះតារាសុកនៅមើលទៅអ្នកទាំងពីរពិតជាសំគ្នាខ្លាំងណាស់ពិសេសបានធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំង ក្រោយរៀបការរួចម៉ែរួយនឹងស្វាមីតែងតែបង្ហាញភាពផ្អែមល្ហែមដាក់គ្នាញឹកញាប់និងដើរលំហែកាយតាមទីកន្លែងជិតឆ្ងាយមិនដែលដាច់ឡើយមើលទៅពិតជាពោពេញដោយសុភមង្គលនិងក្តីសុខយ៉ាងខ្លាំងចំណែកកាលពីថ្ងៃទី 13 ខែមករាឆ្នាំ2022ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះពុកម៉ែបងប្អូន ទូកាចាប់អារម្មណ៍សាជាថ្មីដោយលើកដំបូងហើយបានស្ដាប់ព្រមទេសនាស្ដាប់ចប់សឹងមិនទាន់គ្រប់គ្នាបានចូលខមមិនថាពិរោះណាស់សាធុសាធុសាធុអនុមោទនាបុណ្យសោតពិរោះណាស់ព្រមទាំងនៅមានខមមិនរាប់រយទៀតដែលបង្ហាញពីការពេញចិត្តយ៉ាងខ្លាំង ក្រោយស្ដាប់ម៉ែរួយព្រមទេសនាពិតជាសោតបានពីរោះចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា